សងគ្រួសារយើងកំពុងលំបាកវ័យកូននេះក៏ច្រើនដែរហើយមិនឃើញសក៏ត្រើយពេលនេះកូនកំពុងខំប្រឹង បិទភ្នែកសួរខ្លួនឯងថាឯណាទៅភ្លេចខ្ញុំត្រូវដើរសុទ្ធតែជ្រុះមិនក៏គ្មានកម្មយន្តដើរមួយណាសរសិតត្រូវហើយមួយណាជាខ្លៅពេលខ្ញុំដើរផ្លូវខុសគេបែរជាសរសើរគេមិនចង់ឃើញខ្ញុំប្រសើរមើលមុខមើលមាត់ណាស់មនុស្សរាប់គេជាខ្លៅពេលខ្លះក៏រាប់ខុសដូចជាពាក្យចាស់លោកបានប្រដៅស្គាល់មុខតែមិនអាចស្គាល់ចិនបាម៉ាំងអើយកូនសុំទោ ជួយមិនបានໄວសងគ្រួសារយើងកំពុងលំបាកវ័យកូននេះក៏ច្រើនដែរហើយមិនឃើញសក៏ត្រើយពេលនេះកូនកំពុងខំប្រឹង លើកដៃសំពះខ្ញុំចាក់ចេញពីផ្ទះទាំងធាមិនទាន់រះលះអរិយអ្នកតាទីងហឹងទ្រូងអួលស្ទះទូមិនសមនៅក្រុងក៏ខ្ញុំនៅតែជំនះមិនប្រណាំងនឹងគេតែប៉ុណ្ណាំងនឹងកាពះគុណតែចង់ឈ្នះអាហារបីពេលក៏អរគុណព្រះគ្រាន់សង្ឃឹមថ្ងៃមួយប៉ុនលឺជីវិតភ្លឺចាំដូចថ្ងៃរះជីវិតខ្ញុំខុសពីជីវិតគេ ជីវិតខ្ញុំខុសពីជីវិតគេគ្មានសៅរ៍អាទិត្យរវល់រហូតគ្មានពេលទំនេរខ្ញុំប្រឹងប៉ុណ្ណឹងហើយឬអ្នកមើលមិនឃើញទេបើខ្ញុំនៅតែក្រសូមកុំដៀលបានទេប្រឹងប្រឹងហើយក៏គេងមិនគ្រប់ធ្វើការតាំងពីព្រឹករហូតទល់ព្រលប់បើខ្ញុំមិនប្រឹងទេសុទ្ធតែបានអង្គមកពីណាខ្ញុំយកមកហូបជោគនេះហើយជាជីវិតអ្នកក្របិទភ្នែកបើកភ្នែកមានអ្នកមានខ្លះចេញមកដើរវែកញែកថាអ្នកក្រចេះចោកចិត្តធ្វើការគិតតែពីដេកខ្ញុំប្រឹងមុខខ្ញុំមិនឡើងស្លេកបែបពងវ៉ែសាច់កាចចោះទៅជក់ឆ្នាំពេកខ្ញុំអត់យល់ខ្ញុំអត់យល់អ្នកក្រខួអីហេតុអ្វីអ្នកចង់បំពុលចង់ប្រាប់តែអ្នកថាខ្ញុំក៏ចង់មានដែរតែមិនតន់អំណោយផលវាសនាខ្ញុំតបែ បាម៉ាងអើយកូនសុំទោជួយមិនបានអ្វីសោះគ្រួសារយើងកំពុងលំបាកវ័យកូននេះក៏ច្រើនដែរហើយមិនឃើញសក៏ត្រើយពេលនេះកូនកំពុងខំប្រឹង ខណៈរាត្រីខ្ញុំជក់បារីអង្គុយសំណោះខ្លួនឯងខ្ញុំចេះតែគិតពីនេះពីនោះខួរក្បាលនេះគិតចង់ហុយផ្សាយហើយផ្លូវជីវិតរញ៉េរញ៉ៃត្រឡប់ទៅលិនដល់ឡើងវិញពេលដែលធំវិញវិញសម្ពាធច្រើនណាស់ខុសកាលពីក្មេងកាលពីក្មេងស៊ីបាយហើយរត់ទៅលេងមិនដែលជាខ្វល់ជាខ្វល់ឲ្យគិតគូពីរឿងអីផ្សេងប៉ុន្តែឥឡូវគិតច្រើនខ្ញុំផ្ទុះ my brain សម្ពាធសំពីសំពងជីវិតមួយនេះលំបាកមែនរឿងជីវិតមិនលំបាកពេកហើយប្រឹងណាស់តែមើលមិនឃើញកង់ត្រាយហើយពេលខ្លះខ្ញុំពិតជាសែនហត់នឿយហើយពេលខ្លះខ្ញុំពិតជាសែនហត់នឿយគិតទៅមនុស្សយើងមានជីវិតមួយដូចតែគ្នាតែជីវិតខ្ញុំវាដូចជារស់សែនវេទនាគេអ្នកមានគេរស់ស្រួលជីវភាពគេធូរធារតែខ្ញុំវិញក្រធ្វើចំណាក់មកនៅស្រុកគេសែនពងាជីវិតលំបាកលំបិនត្រឡប់ទៅលិនឡើងវងវីព្រោះតែក្រពេករៀនមិនចប់ទី12គ្មានចំណេះគ្មានជំនាញមានតែធ្វើជាគូលីញឺហូរឡើងសាបរីអូទៅដូរយកលុយទិញបាយស៊ីបើសិនយើងនៅតែអន់នៅគ្មានឯណាគេខ្វល់ទេទឹកមកមិនសូវប្រៃវាសាបដូចជាទឹកទន្លេគេតែយើងមើលរំលងមិនឲ្យតម្លៃលើយើងទេក៏ព្រោះតែយើងនេះក្រយ៉ាងណាមិនចោះចំណោមគេអ្នកមានកូនទាំងទ្វេលោកកាន់តែចាស់ដែរហើយតែកូននៅលេលើដើររំមិនឃើញក៏ត្រើយសង្ឃឹមតែថ្ងៃណាមួយពួកយើងនឹងបានធូរស្បើយកូន